ចាសូមអនុញ្ញាតគោរពជម្រាបសួរចំពោះប្រិមិត្តពុកម៉ែបងប្អូនជាទីមេត្រីចាថ្ងៃនេះផងដែរ Channel នាងខ្ញុំសូមលើកយកអត្ថបទព័ត៌មានថ្មីមួយក្រោមចំណងជើងថាមន្ត្រីគំរូលោកអភិបាលស្រុកវ័យក្មេងចុះរៀបចំសណ្ដាប់ធ្នាប់ធ្វើយ៉ាងណាឲ្យតំបន់មួយនេះក្លាយជាតំបន់ទេសចរដែលមានភាពទាក់ទាញបំផុតតែក៏ត្រូវការមានការសហការជាមួយបងប្អូនផងដែរពិសេសគឺចាកាលពីថ្ងៃទី22ខែកុម្ភៈឆ្នាំ2020នៅក្នុងគណនី Facebook របស់លោកអភិបាលស្រុកវ័យក្មេងលោកខឹមវីណងបានបង្ហោះសារថាបន្តចុះរៀបចំបង្ហើយផ្ទះមួយចំនួនតូចដែលបានរំលោភលើចំណីថ្នល់ដែលបង្កការរាំងស្ទះដល់ការរៀបចំផ្លូវដើរចំណតរថយន្តនិងសោភ័ណភាពជារួមនៅតាមដងផ្លូវនៅក្នុងឃុំព្រះដាក់ឡើងវិញចាជាលទ្ធផលប្រជាពលរដ្ឋទាំងនោះបានឯកភាពទាំងស្រុងទៅលើគោលការណ៍របស់រដ្ឋបាលស្រុកនិងយល់ព្រមរំកិលថយក្រោយដោយស្ម័គ្រចិត្តនិងមិនមានការជំទាស់អ្វីទាំងអស់ខ្ញុំសូមអរគុណនិងសម្ដែងការត្រេកអរជាមួយអ្នកព្រះចាស់ព្រះដាក់ដែលបានចាប់យកប្រយោជន៍រួមជាធំនិងបង្កលក្ខណៈងាយស្រួលដល់រដ្ឋបាលស្រុកដើម្បីបន្តរៀបចំតំបន់នេះឲ្យស័ក្តិសមជាតំបន់ទេសចរដែលមានភាពទាក់ទាញមួយចាឆ្លៀតក្នុងឱកាសនេះខ្ញុំក៏បានចូលរួមជាមួយក្រុមការងារអាជ្ញាធរអប្សរាដែលដឹកនាំដោយអាយដាមមីម៉ារឌីចូលពិនិត្យជាក់ស្ដែងនិងអនុញ្ញាតជូនភ្លាមភ្លាមនៅនឹងកន្លែងទៅលើការស្នើសុំជួសជុលចាជួសជុលតូចតាចរបស់ប្រជាពលរដ្ឋនៅក្នុងឃុំព្រះដាក់នេះបានចំនួន10កន្លែងផងដែរចារដ្ឋបាលស្រុកសំណូមពរឲ្យប្រជាពលរដ្ឋទាំងអស់ដែលមានលំនៅឋាននៅក្នុងតំបន់អប្សរាទូទាំងស្រុកបន្ទាយស្រីហើយមានបំណងចង់ជួសជុលតូចតាចដាក់ពាក្យស្នើសុំមកកាន់ឃុំនីមួយនីមួយជៀសវាងការជួសជុលដោយគ្មានច្បាប់អនុញ្ញាតរដ្ឋបាលស្រុកនឹងសម្របសម្រួលជាមួយអាជ្ញាធរអប្សរាជូនភ្លាមៗព្រមទាំងនឹងចុះមកពិនិត្យនិងផ្ដល់ការអនុញ្ញាតដល់កន្លែងមិនឲ្យលើសពីមួយសប្តាហ៍ឡើយដោយមិនតម្រូវឲ្យបង់ប្រាក់អ្វីទាំងអស់ចា៎ចាំតតងនឹងអត្ថបទព័ត៌មានដែលបានជម្រាបជូនបងប្អូននៅពេលនេះក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណឹងចាសូមអរគុណរាល់ការតាមដានស្ដាប់និងទស្សនារបស់ប្រិមិត្តពុកម៉ែបងប្អូនផងដែរចាជាចុងបញ្ចប់សូមបងប្អូនជួយចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃពី Channel នេះខ្ញុំផងដែរចាសូមអរគុណសូមគោរពលា